អ្នកស្រាវជ្រាវជប៉ុនបានបង្កើតចង្កេះអាកាសិនីដើម្បីបង្កើតរសជាតិប្រៃនៅក្នុងអាហារហើយគ្រោងនឹងដាក់លក់នៅដើមឆ្នាំក្រោយអ្នកស្រាវជ្រាវជំនាញជប៉ុនបានបង្កើតចង្កេះគ្រប់គ្រងដោយប្រព័ន្ធកុំព្យូទ័រដែលអាចបង្កើតរសជាតិប្រៃនៅក្នុងអាហារចង្កេះអាកាសិនីនេះមានគោលបំណងជួយអ្នកដែលត្រូវការបន្ធូរចិត្តសូរយោមនៅក្នុងរបបអាហាររបស់ពួកគេការផលិតនេះត្រូវបានចូលរួមសហការដោយសាស្រ្តាចារ្យសាកលវិទ្យាល័យមៃជីលោក ஹோ មេអីមីយ៉ាស៊ីតានិងអ្នកផលិតពេទ្យ លោក Kirin Huding ចំណាយការប្រាស្រ័យគឺងាយបំផុតដោយចង្កេះបងការងារនោះជិតនេះប្រើការខ្ជុយអក្សរសាស្ត្រនិងមានកុំព្យូទ័រខ្នាតតូចដែលពាក់លើដៃក្នុងទ្រុងជាខ្សែដៃតាម Reuters មីយ៉ាស៊ីដាបាននិយាយថាឧបករណ៍នេះប្រើចរន្តអក្សរសាស្ត្រខ្សោយដើម្បីបញ្ជូនអ៊ីយ៉ងសូរយងពីអាហារតាមរយៈចង្កេះ តើការមួយដែលវាបង្កើតទៅជារសជាតិប្រៃជារដ្ឋផលវាអាចបង្កើតរសជាតិប្រៃបានរហូតដល់ទៅ1.5ដងមីយស៊ីតានិងមន្តីពិសតរបស់លោកបានរិះរកវិធីផ្សេងផ្សេងដែលបច្ចកាវិទ្យាអាចធ្វើអន្តរកម្មជាមួយនឹងការជំរុញបត់ពិសោតនៃញៀនរបស់មនុស្សលោកក៏បានបង្កើតអេក្រង់ទូរទស្សន៍ដែលអាចលុតបានហើយវាអាចធ្វើត្រាប់តាមរសជាតិអាហារផ្សេងផ្សេងចង្កើបង្កើតរសជាតិអាចមានភាពពែពួនពិសេសនៅក្នុងប្រទេសជប៉ុនដោយហេតុថារបបអាហារបែបប្រពៃណីរបស់ពួកគេ តែមានរសជាតិប្រៃមនុស្សពេញវ័យជនជាតិជប៉ុនជាមធ្យមទទួលទានអំបិលប្រហែលជា10ក្រាមនៅក្នុងមួយថ្ងៃច្រើនជាងពីរដងនៃចំនួនដែលបានណែនាំដោយអង្គការសុខភាពពិភពលោកការទទួលទានជាតិសូដ្យូមអាចបណ្តាលឲ្យមានជំងឺលើឈាមជំងឺដាច់សរសៃឈាមខួរក្បាលនិងជំងឺផ្សេងផ្សេងទៀតអ្នកស្រាវជ្រាវលោក Kirin Aisato បាននិយាយថាដើម្បីទប់ស្កាត់ជំងឺទាំងនេះ យើងត្រូវការបន្ថយបរិមាណអម្បលដែលយើងទទួលបានប្រសិនបើយើងព្យាយាមជះវាងការទទួលបានអម្បលតាមវិធីសាមញ្ញយើងត្រូវស៊ូទ្រាំនឹងការកាត់របបអាហារដែលយើងជោគជិនឬស៊ូទ្រាំនឹងការទទួលបានអាហារដែលគ្មានរសជាតិលោកមេយាសិតានិងលោកិរិនកំពុងតែកែលំអគម្ភរដើមនៅក្នុងចង្កេះរបស់ពួកគេហើយសំខឹមថាការធ្វើពាណិជ្ជកម្មនៅដើមឆ្នាំក្រោយ